1 2 3 4 ចង់លេងជាមួយបងតាស្រស់នោះល្អមានដឹងទេបាននិយាយពីរឿងរំគឺមានតែបងដែលលើគេឬមួយក៏មានមេអូនមិនដឹងទេអូនចង់ចាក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 ់អូនចង់ចាក់ក្បាច់ជាមួយបងតែរំអូននៅឆ្កងកុំចង់មកលបងណាមានមេនៅលើទឹកដីនេះអ្នករំលេខ1គឺបងទេថាចាំបងប្រាប់ស្នេហ៍ពួនរំឲ្យលុយណាមានមេក្បួនបងខុសគេមានតែបងទេជាអ្នកដឹងRun! 1, 2, 3, 4! One, two, three, four!